សូមគោរពជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីចាស់នៅក្នុងពេលនេះដែរសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាបន្តទៀតនៅក្នុងកម្មវិធី CTN ប៉ុស21ចាស់នៅក្នុងរាត្រីនេះកម្មវិធី CTN ប៉ុស21របស់យើងខ្ញុំនឹងបង្ហាញនូវភាពជោគជ័យសិល្បករសិល្បករនីរបស់យើងមួយចំនួនចាស់ដែលតាក់ទងទៅខាងផ្នែកវិស័យនៅក្នុងការដើរម៉ូដឬក៏តាក់ទងខាងផ្នែក Fashion នីមួយៗចាស់តើតោងខាងផ្នែកវិស័យនៅក្នុងការដាំម៉ូតយើងឃើញថានៅក្នុងប្រទេសកម្ពុជារបស់យើងកំពុងតែមានការរីកចម្រើនហើយបងប្អូនជាច្រើនដែលកំពុងតែមានការចាប់អារម្មណ៍ខាងផ្នែកជំនាញជាអ្នកតារាបង្ហាញម៉ូតនៅក្នុងនោះស្ថានីយ៍ទូរទស្សន៍ MyTV ក៏បានបង្កើតនៅកម្មវិធីថ្មីស្រឡាងមួយដែលជាកម្មវិធីល្បីល្បាញនៅលើឆាកអន្តរជាតិដែលមានឈ្មោះថាកម្ពុជាតារាបង្ហាញម៉ូតកម្ពុជា Comedy Next Top Model ចានៅក្នុងនោះយើងក៏បានរកឃើញនៅបេក្ខនារីដែលមានសមត្ថភាពហើយក៏ជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធីនោះផងដែរដោយនៅក្នុងនោះចាតាក់ទងទៅខាងផ្នែកវិស័យដើមម៉ូតនៅក្នុងប្រទេសកម្ពុជារបស់យើងយើងក៏ចង់ឲ្យចាសមត្ថភាពបេក្ខនារីរបស់យើងទាំងអស់ឬតារាបង្ហាញម៉ូតរបស់ប្រទេសកម្ពុជារបស់យើងអាចឈានជើងចូលនៅក្នុងការប្រកួតនៅលើឆាកអន្តរជាតិដោយនៅក្នុងនោះចាកម្មវិធី CTN 21របស់នាងខ្ញុំក៏នៅក្នុងថ្ងៃនេះដែរចាយើងខ្ញុំក៏នឹងលើកយកហើយក៏ដូចជានឹងបង្ហាញជូនពីសមិទ្ធផលក្រុមតារាបង្ហាញម៉ូតចា Sun Super Model ដែលទើបតែនឹងបានទទួលជ័យលាភីនៅបណ្ដាប្រទេសមួយចំនួនតាក់ទងទៅខាងផ្នែកវិស័យដើមម៉ូតថាតើបានទទួលនៅជ័យលាភីខាងផ្នែកអ្វីខ្លះមុននឹងចូលដល់វគ្គបន្តបន្ទាប់នៅក្នុងវគ្គដំបូងកម្មវិធី CTN 21របស់យើងខ្ញុំនៅក្នុងវគ្គទី1វគ្គទី2សូមបង្ហាញជូននៅអ្នកដែលគាត់មានការច្នៃប្រឌិតខាងផ្នែកសម្ភារៈ fashion បែបប្លែកៗអ្វីដែលយើងមិនអាចធ្វើបានប៉ុន្តែគាត់អាចធ្វើបានប៉ុន្តែគាត់ក៏ជាអ្នកវិចិត្រករមួយរូបហើយគាត់ជាអ្នក design ដ៏មានស្នាដៃដ៏ពូកែមួយរូបផងដែរព្រោះថាស្នាដៃរបស់គាត់ជាច្រើនអាចចូលរួមប្រកួតនៅបណ្ដាប្រទេសនានានៅក្នុងការពិធីកាត់តាំងពិព័រណ៍នៅគំនូររបស់គាត់លោកអ្នកប្រកាសជាអាចចាំបានព្រោះថាគាត់ក៏មានវត្តមានផ្ដល់ឱកាសចូលរួមនៅក្នុងកម្មវិធី CTN 21របស់យើងខ្ញុំម្ដងរួចមកហើយនៅក្នុងថ្ងៃនេះការផ្ដល់ឱកាសលើកទី2ថាតើលោកអែមរៀមនឹងមានការបង្ហាញជូនអ្វីខ្លះនៅដែលសមត្ថភាពនិងសមត្ថផលថ្មីថ្មីរបស់ពួកគាត់ចា៎នៅក្នុងពេលនេះសូមស្វាគមន៍វត្តមានលោកអែមរៀមជម្រាបសួរបងប្រុសជម្រាបសួរបងអូនសុខសប្បាយសុខសប្បាយយើងអាសាជួបគ្នានៅរៀងរាល់កម្មវិធីផ្សេងៗនៅខាងក្រៅមិនមែននៅក្នុងកម្មវិធីស្ថានីយ៍ទូរទស្សន៍ច្បាស់ហើយមែនចា៎ប៉ុន្តែអ្វីដែលមានការស្គាល់គ្នាចម្លែកបំផុតហ្នឹងគឺចម្លែកការតបតែងខ្លួនរបស់បងរៀមចា៎ព្រោះថាការពីយើងស្គាល់គ្នាដំបូងការតបតែងខ្លួនរបស់បងរៀមអត់ទៅជាអញ្ចឹងទេចាប៉ុន្តែក្រោយមកប្រហែលឆ្នាំនេះដែលនាងខ្ញុំអង្កេតឃើញមក2ឆ្នាំក្រោយមកនេះប្លែករហូតមូលហេតុមកអ្វីដែរមូលហេតុនិយាយទៅគឺថាអឺដាសាកាមុនបងទើបត្រឡប់មកពីស្រុកបរាំងទៅរៀននៅនោះចាគឺថាអឺឲ្យបន្តមកក៏ត្រឡប់ចូលផ្នែក fashion វិញចាហើយនឹងជាគ្រូបង្ហាត់ផ្នែកដើមម៉ូតផងនៅសាលាសពណ៌ចាដល់អញ្ចឹងហើយត្រូវការលោកគ្រូបង្ហាត់ត្រូវការស្បែកស្បែកជើងកែងក៏ធ្វើអីដើម្បីព្រោះការគ្រូបង្ហាត់ម៉ូតត្រូវការពាក់ស្បែកជើងកែងព្រោះនេះគឺជាច្បាប់របស់គ្រូបង្ហាញម៉ូតបាទបើសិនជាយើងអត់ពាក់ស្បែកជើងកែងវាពិបាកដើរឬមកកាច់តាណាឲ្យកូនសិស្សមើលវាអត់ចេញរៀងណាវាអត់ចេញរៀងអញ្ចឹងមានន័យថាកូនសិស្សគាត់មិនបានមើលគ្រប់ជ្រុងជ្រោយនេះព្រោះយើងអាចបរៀនគាត់បានចាចាចាបើនិយាយពីឈ្មោះរបស់បងអែមរៀមចាទស្សនិកជនជាច្រើនលោកប្រកាសជាបានស្គាល់ជាពិសេសយុវវ័យរបស់យើងហើយដែលគាត់បានដឹងអំពីស្នាដៃសិល្បៈច្នៃប្រឌិតរបស់បងរៀមចាព្រោះថាបងរៀមគឺជាអ្នកវិចិត្រករមួយរូបដែលគូគេហៅគូគំនូរឥតស្រមោលចាហើយនឹងមានវារួមមានរូបភាពជាច្រើនដែលជាស្នាដៃរបស់បងរៀមដែលល្បីល្បាញមិនត្រឹមតែល្បីល្បាញនៅក្នុងស្រុកទេគឺល្បីល្បាញនៅឯក្រៅប្រទេសថែមទៀតផងបាទអ្វីដែលមានការវិវត្តពីមួយឆ្នាំទៅមួយឆ្នាំតើសប្តាហ៍នេះបងរៀមទទួលបន្ទុកអ្វីខ្លះសប្តាហ៍នេះទទួលបន្ទុកផ្នែកយាយរួមជំនាញយើងព្រោះយើងមានក្រុមហ៊ុនរបស់យើងគឺចាវិចិត្រសាលផ្នែកលក់គំនូរនិងចម្លាក់ចាបន្ទាប់មកខ្ញុំទៅបង្រៀនទៅបង្រៀននៅសាកលវិទ្យាល័យលីមកុកវិងចាផ្នែកគ្រឿងសង្ហារឹមចាហើយនឹងធ្វើការខ្លួនឯងផងជាមួយនឹងផ្នែកគ្រប់គ្រងគម្រោងផ្ដៅចាទូទាំងប្រទេសដើម្បីនាំចេញអញ្ចឹងគឺថាគ្រប់គ្រងគម្រោងផ្ដៅយើងសហការជាមួយអង្គការក្រៅរដ្ឋាភិបាលមាន WWF និង Spin មានន័យថា Clean Productionclean production មានន័យថាផលិតកម្មស្អាតផលិតកម្មស្អាតនេះមានន័យថាមិនមែនថាផលិតកម្មតែស្អាតស្អំទេផលិតកម្មស្អាតមានន័យថាធ្វើយ៉ាងណាឲ្យត្រូវទីផ្សារទាំងក្នុងស្រុកទាំងក្រៅស្រុកអូ
ផលិតកម្មស្អាតនេះមានន័យថាយើងមិនប្រើជាតិគីមីច្រើននៅក្នុងផលិតផលនោះទេចា៎និយាយរួមប្រើជារបស់ធម្មជាតិដូចការវេចខ្ចប់ឬក៏ការវេចខ្ចប់ដូចថាយើងមិនប្រើ color ច្រើនធ្វើឲ្យប៉ះពាល់ដល់បរិស្ថានដែរជាមួយការវេចខ្ចប់ការពិបងអត់ទាន់ចូលធ្វើការនៅក្នុងគម្រោងផលិតកម្មស្អាតនេះគឺថាការវេចខ្ចប់ផលិតផលខ្លះមានការវេចខ្ចប់មានថង់ផ្លាស្ទិកច្រើនមែនទែនមានថង់ខាងក្នុងផងថង់ខាងក្រៅផងហើយអញ្ចឹងគេថាវាប៉ះពាល់បរិស្ថានច្រើនហើយវាមិនដឹងថាត្រូវមួយណាផ្ដល់ផលប្រយោជន៍ឲ្យផលិតផលរបស់គាត់អញ្ចឹងយើងសិក្សាទៅគេថាយើងអាចប្រើថង់ផ្លាស្ទិកតែមួយបានហើយជួនកាលផលិតផលខ្លះគាត់ប្រើថង់ផ្លាស្ទិកធំហើយផលិតផលគាត់តូចអញ្ចឹងមានន័យថាយើងខាត់បងថាវិការទៅបងទៅលើថង់និងប៉ះពាល់បរិស្ថានច្រើនអញ្ចឹងនៅក្នុងការងាររបស់បងនឹងគេថាជួយផលិតកម្មស្អាតគ្រប់គ្រងផ្នែកសិប្បកម្មទូទាំងប្រទេសកម្ពុជាយើងនឹងគេថាធ្វើម៉េចឲ្យមានទីផ្សារទាំងក្នុងស្រុកទាំងក្រៅស្រុកពីពួកអីដោយសារថាស្រុកយើងឥឡូវមានផ្សារធំជាច្រើនឬដូចផ្សិតម្ល៉េះហើយហើយភ្ញៀវបរទេសគាត់ទិញអីត្រូវមានអសរលីលាក់ផុតកំណត់ថ្ងៃណាផលិតថ្ងៃណាថ្ងៃណាខូចព្រោះផលិតផលដែលវិកខ្ចប់គឺយើងមានដាក់សារជាតិមួយដើម្បីការពារគុណភាពមានរយៈកាលអញ្ចឹងកាលណាយើងវិកខ្ចប់អត់មានទិសអីច្បាស់លាស់ជាងភ្ញៀវគាត់ទិញទៅអាចខូចសុខភាពរបស់គាត់ចា៎នៅពេលពីមុនបងប្អូនខ្មែររបស់យើងគាត់តែងតែគិតថាការបំពាក់នៅសម្ភារៈដូចជាគ្រឿងសង្ហារឹមបែបទំនើបគឺអស្ចារ្យសម្រាប់គាត់ប៉ុន្តែឥឡូវនេះចាគាត់ចាប់ផ្ដើមត្រឡប់ស្រឡាញ់របស់ធម្មជាតិស្រឡាញ់អ្វីដែលជាសិប្បកម្មនៅក្នុងស្រុករបស់យើងវិញម្ដងអ្វីដែលជាធម្មជាតិច្រើនជាងបាទចា៎បងយល់ឃើញយ៉ាងណាដែលតកតងទៅនឹងការធ្វើពីផ្ដៅឬក៏ពីសម្ភារៈផ្សេងផ្សេងថាតើទាំងអស់នេះវាអាចមានផលប៉ះពាល់ដល់សុខភាពប្រជាជនរបស់យើងដែរទេនៅពេលដែលគាត់ប្រើនៅគ្រឿងសង្ហារឹមអស់នោះចា៎ភាគច្រើនគ្រឿងសង្ហារឹមដែលនាំចូលមកស្រុកយើងគឺជាកតិចឈើចា៎អញ្ចឹងធម្មតាកតិចឈើវាមានជាតិកាវចា៎វាអាចប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋអ្នកដែរគាត់ជាវគ្រឿងសង្ហារឹមទៅប្រើប្រាស់ព្រោះយើងអត់បានដឹងច្បាស់ព្រោះនៅខាងក្រៅល្អស្អាតតែអញ្ចឹងគេចាគ្រឿងសង្ហារឹមគេចាក់ពុំយកមកគេមានពុំគេលាយកាវគេលាយកតិចឈើឬមកស្អីស្អីចាក់យកអញ្ចឹងអ្នកខ្លះគាត់អាចប្រតិកម្មជាមួយសាឡុងនឹងដូចជាក្អកដូចជាអីអញ្ចឹងចាក៏អត់ដឹងទេហើយជាពរគេថាអូមានអ្នកណាធ្វើអីទៅណារកគ្រូទាញគ្រូអីហើយគ្រូទាញថាចាចាកាប់ពិតដល់ពេលថ្ងៃណាមួយអើយកសាឡុងនឹងយកទៅលាងទឹកឬអីទៅតែថ្ងៃហ្នឹងភ្លេចយកចូលមកក៏អេចកេងស្រួលមែនដាក់មានក្អកចាតែយកអានឹងចូលមកក្អកទេនេះមានថាកាសឡុងឬមកក៏របស់ប្រើប្រាស់ហ្នឹងវាមានចិត្តអញ្ចឹងចាហ្នឹងហើយអញ្ចឹងគេថាអ្នក design ធ្វើយ៉ាងណាវាថាធ្វើយ៉ាងណាគិតពីសុខភាពដល់អ្នកទិញដែរចាចាបាទអញ្ចឹងដូចអ្នក design ទោះបីប្រទេសមួយថាមហន្តរាយដោយសារអីគឺអាស្រ័យទៅលើ design ដែរចាអញ្ចឹងគេថា design គឺជាទូនីតិមួយសម្រាប់ទប់ទល់នឹងបរិស្ថានច្រើនជាងចាបរិស្ថាននេះនិយាយរួមមានអ្នក design គឺដើរតួមួយដ៏សំខាន់សម្រាប់គេថាតំណាងប្រទេសក៏ថាបានព្រោះដូចជាបងទៅប្រជុំនៅស្រុកថៃស្រុកឥណ្ឌាស្រុកបារាំងអីគឺថាមិនមែនសម្រាប់ឯមរៀមទេចា៎សម្រាប់ប្រទេសហ្មងគេថាយើងស្អាតទៅអូទុងជ័យស្រុកខ្មែរអើបែបប្រទេសហ្នឹងមិនសម្រាប់ឯមរៀមទេអញ្ចឹងចាត្រូវគឺថាអ្នក design មួយគឺជាតំណាងប្រទេសសិល្បករមួយមួយអញ្ចឹងសប្តាហ៍ថ្ងៃនេះថាឯមរៀមទៅប្រជុំអីនេះណាមិនដើម្បីឯមរៀមដើម្បីប្រទេសជាតិហ្មងអញ្ចឹងយើងត្រូវសិក្សាស្វែងយល់បានច្រើនមែនទែនផ្នែកសិល្បៈហ្នឹងព្រោះតើទៅគេសួរអត់មានកិច្ចរួចទេអញ្ចឹងគេជួយម្ដងដូចលែងចង់ណាគឺសួរច្រើនពេកសួរចំចំចាដល់អញ្ចឹងខ្លះយើងអាចឆ្លើយបានខ្លះក៏យើងមិនអាចឆ្លើយបានដែរដោយសារអីដោយសារមានតកសំណួរខ្លះអាចតកតងជាមួយនយោបាយសំណួរខ្លះអាចតកតងជាមួយនឹងស្អីស្អីច្រើនចឹងគឺថាអញ្ចឹងវាថាអ្នកសិល្បៈមិនចង់ចូលរួមផ្នែកនយោបាយក៏ថាបានចូលក៏ថាបានចាអញ្ចឹងគេថាសិល្បៈយើងចង់បង្រួបបង្រួមណាចង់ឲ្យអ្នកខ្លាំងចូលជាមួយអ្នកខ្សោយអ្នកជេអ្នកនេះគឺនោះចាឲ្យចូលមើលសិល្បៈយើងទាំងអស់គ្នាអញ្ចឹងគេថាសិល្បៈគឺជាអ្នក
มวยซาซาอันนั้นต่างอ๋อนี่ช่วยอภิวัตเนี่ยรูปรวมนี่ทำไมอภิวัตประเทศจังเลยท่านวิจิตรนิติมวยสำคัญได้สำหรับประเทศนี้มวยนี่มวยจ้าจ้าแล้วนี่เงี้ยตลอดมองครั้งภายในเรื่องต่อครูนเป็นมาดอมจ้าเป๊ะนะนักเป๊ะได้บ้องตบแต่งครูนจำไรจำไรจังได้เมื่อร้องมวยท่าขมักเกดได้ประเทศยัยรวมตึ้งอาจำไรนี่เหมือนเลือกที่มวยสำหรับบ้องตามไปบ้องตามไปประเทศยังเป็นตอนมินจ้าบล็อกทำไมนะตกสาวแวงจะบองมินสาวแวงตามไปชั่งน้ำกายสับมุนชั่งน้ำกายสับอย่างเช่นต่อมาโจแฟชั่นเช่นยังมินไปทากลุ่มนัดเช่นยังตั้งจิตอะใบสั้นยังสลิปไปไอ้บุ้ยยังเถอะไอ้มินจิตคลาฮานล่างผัวเนี่ยในยี่กินยี่ยังผัวยังเถื่อไว้บุ้ยยังเหมือนไอ้ตำรวจจิตเตียงเบลินเนี่ยเตียงประเทศมินปีใบเนี่ยได้กดไอ้ตำรวจยังเช่นที่ทางการสลิปไปมันก็จะสลับปะบุ้ยก็จะยืนรู้ในขนมเต๊ะหนึ่งในขนมการเวทีวิเศษจึงกระทั่งเป็นอาญาจึงจะการเวทีวิจิอาการมวยเสียบยืนไปจึงสมัติผิดอีกบ้องก็จะเนี่ยแฟชั่นดีไซน์พร้อมเนี่ยดีไซน์เยอะพร้อมจึงก็จะอาการมวยเสียบไปจึงสมัติผิดถ้านี่ก็จะหมดไม่เสียบบางริมผัวยืนผัวหมดมวยมวยยังอาจฟื้นยูจึงงั้นนะผัวยืนอัศมินไปเรียนจึงบานมวยนี้ยังมีอาการแต่การไปที่เอฟซีนี่ยังเปียเต้ให้ยังโบกจมูกมีหมดสอกไอประจำจะผัวสอกแวนนี่อ่านมีไอทำไมผัวบอลตลอดมีสอกแวนให้จ้าผัวแวนจึงหยุกจันดาว่าสัญจรจ้าฉันโดยท่าการตกแต่งสอกวิกิจิศิลปะมวยได้ได้ซาตาวิกิจิดีไซน์มวยได้ฉันก็ท่าเนี่ยเนี่ยจำอันมาฮอบก็จะเนี่ยดีไซน์เนี่ยเธอบทสาวก็จะเนี่ยดีไซน์เนี่ยกัดสิบเล็บเป๊ะก็จะเนี่ยดีไซน์อะไรเนี่ยนะจ้องดีไซน์กับบ้านนะอ๋อแต่มีกลุ่มนิดหล่อไงจ้าฉันก็ท่านเนี่ยครับกิจการเธอดิจิมาฮอบมาฮอบก็กิจการนามดได้มาฮอบมันดำไหมตึกจิลุนี่ดำไหมเน้นดาวไอจิลมอฉันก็จะก็ท่าศิลปะแต่งอ๋อการย้ำแต่งการย้ำแต่งการไอฉันวิมินตามการเวทีบ่อยยืนจังยืนเถิดสิริเอ้ให้ได้ซาตาเลยนึงยืนยืนจ้องไอ้ฮอลลีวูดนึงโจลไอ้มาดาสกยืนผัวเลยสกฮอลลีวูดโจลมาสกยืนโดยฮอลลีวูดมีไอ้บ้องจ้องยืนท่าการเวทีล้อๆบ่อฮอลลีวูดบ่อมบริดด้วยจ้ะในไมค์ทีวีในซีดีแอนด์มินไอ้ในคัมเบอร์เรียนในท็อปออเดลด้วยในสถานีเซนเซติมินกัตทันลันมินเอสเอสเอจังยืนท่าการเวทีบ่อฮอลลีวูดก็มาดองให้ให้ฮันไอ้ก็ประเทศกัมพูชายืงมันตัวสกอลให้มันท่าเฉลี่ยการนั่งเอายืงซีเมนตรีชิมวยไปเจี๊ยบรอดยืงห้องนะจ้าฉันก็ท่าบัสเซนจีกัมพูชาฮอลลีวูดนกกระดักไปให้ประเทศยืงเสียแต่จองปงเฉลี่ยขบันนั่งก็ไปอัดซีขึ้นได้จังแต่ยืงมินไอตอนนึงสมัยปัจจุบันพอฉันก็ท่าการเฉลี่ยเปียบบ่วิตอนสมัยในก็มีจำนวนคราวยืงก็ทางกวาดเอาถึงหลายเยอะดิสลิปบองจังก็ทางนี่กิจการรกนักเคยยังการรัชนาเคยจังกวาดเอาถึงหลายจ้าจึงกลับไปคลักกาได้ยืงดีไซน์ดีจำหลายเนี่ยไปบ้าไอ้แม่ไหนบองไปบ้ารนักนะไปบ้ารนักอาจจวนกี่กว่าบ้านสู้อาจจะบอกไว้ได้ธรรมดาตอนนั้นพิมพ์เงินสรุปปัญหาเอาไปได้พลายเธอสอบเนื้อมาจำเฮียงเธอเถื่อไม่บัตรสัญญาเยอะมีสอบทองไปสอบบองอ๋อลิงจะบองลิงมากับพลุให้สัญญาเนื้อมาจำเฮียงทางนี้เธอบอกแปะติดทางนะดูจีอาเธอโยสลับมอนจะมองกุญซอมบัดไม่เอ็มแมทจ้าดังสลับมอนสลับเตี้ยนี่บ้างสลับมอนให้ดังมอนใครใครดังมอนเอาหมันมอนดังเอาหมันมอนนี่เนี่ยจึงแต่สลับมอนยิงหรือสลับเตี้ยนะดาราที่ไหนจะเต้นในน้าโอไซไงโอไซอาเกย์กับบอกบอยมันงาดงาดจนบองตกอับเองไปบองผมก็ยังเตือนว่าจะเพิ่มบอสนั่นสกมายังเล่นเพิ่มบอสสำหรับม้วนอะไรก็เพิ่มเส้นโบไปนะเพิ่มบอสให้ติดบอสให้ติดกันในบริเวณเต้นอัดไอ้เมนคลาสที่เพิ่มบอสสำหรับจังบอกเล่นติ้งยังแบบจอมอดเฟอร์อาตุ๊ดตัวกูถึงกันรูปนี้คือจีกรูปเปิดแม่นก่อนแต่ตอนชนะยังมากูเลือกจ้าเยอะมากูแต่เลือกบ้าตามมาไปได้เนี่ยจำเนียนเป็นกฎระเบบบังเรียมจ้าโดยได้ลูกบันจำเรียบจูนฮะจ้าคือคางพนายจ้าดีไซน์กลืนสังหารมให้จมวยหนึ่งสนาดได้ดอกจำเนียนระเบบกฎมวยเทียบจ้าแต่ตรงแต่หนึ่งกลุ่มหนู
ចាគំនូអរូបីចាអ្វីដែលនឹងខ្ញុំអាចចាំបានព្រោះថាគំនូអរូបីនេះគឺជាគំនូមួយដែលយើងទាំងអស់គ្នានៅពេលដែលឃើញរូបផ្ទាំងគំនូមួយអត់ដឹងថារូបភាពនឹងគឺមានអត្ថន័យយ៉ាងម៉េចទេព្រោះថាពាក្យថាអរូបីគឺជារូបគំនូមួយដែលមិនបង្ហាញរូបអ្វីភាពអ្វីដែលច្បាស់ប៉ុន្តែយើងត្រូវការផ្ដោតអារម្មណ៍ហើយយើងត្រូវការគុយគុណនៅផ្ទាំងគំនូមួយផ្ទាំងនេះដោយអារម្មណ៍ស្មឹងស្មាតហើយដោយធ្វើការពិចារណាថាតើវិចិត្រករមួយរូបនេះនៅពេលដែលគាត់គូនៅផ្ទាំងគំនូអរូបីនេះតើគាត់ចង់បង្ហាញអំពីអត្ថន័យអ្វីខ្លះនៅពេលដែលយើងប្រមូលអារម្មណ៍របស់យើងហើយទើបយើងដឹងពីគុណតម្លៃអ្នកដែលគូគំនូថាអូគាត់មានអត្ថន័យរបស់គាត់ចាអ្វីដែលជាស្នាដៃរបស់បងរៀមមានពិតប្រាកដចាគឺគាត់បានបង្ហាញពីមោទនភាពនៅក្នុងប្រទេសកម្ពុជារបស់យើងនៅឯការប្រទេសជាច្រើនប៉ុន្តែអ្វីដែលគាត់នៅថាជាការចម្លែកដែលកូនខ្មែររបស់យើងទទួលយកមិនបានគឺការឌីហ្សាញតុបតែងខ្លួនរបស់គាត់ដោយខ្លួនឯងចានេះគឺជាផ្នែកមួយដែលគាត់ថាជាការផ្ដោតបន្សំជាងការពេលខ្លះអ្នកឌីហ្សាញខ្លះចង់ធ្វើឲ្យប្លែកប្លែកឲ្យគេងាកមកឃើញថានេះគឺជារូបភាពបែបរបស់បងរៀមឲ្យតែឃើញបែបនេះចេញមកគឺដឹងថាអូមានតែបងរៀមមួយទេចាអញ្ចឹងយើងចង់ធ្វើអីឲ្យវាមានតែមួយចាអញ្ចឹងអ្នកខ្លះគាត់មានរូបសម្បត្តិល្អស្អាតតែក៏អត់ស្លៀកជាងបានហើយតែមួយគាត់ក្នុងចិត្តគាត់អត់បានគេថាដាច់ស្រឡះចាអូខ្មាស់គេគេនិយាយគេអញ្ចឹងគេថាយើងស្លៀកអ្វីមួយយើងជាអ្នកឲ្យតម្លៃចាណាយើងជាអ្នកឲ្យតម្លៃសម្លៀកបំពាក់ហ្នឹងអ្នកខ្លះក៏វាលតិចយកកម្មាមកបាំងចាអញ្ចឹងមិនបាច់ស្លៀកទេព្រោះតែមានកម៉ាផងវាមានអីផងយើងនិយាយស្លៀកអាចិតមកអញ្ចឹងយើងបាច់ប្រើកម៉ាឯងជួយវាប្រើអវធុប្រើប្រាស់វាកាន់តែច្រើនធ្វើឲ្យវាយើងកាន់តែធំចាអញ្ចឹងដូចផ្ទាំងគំនូដែរដូចថាគំនូអរូបីវាជាពិបាកគូមែនតើចាបើគំនូពិតស្រួលគូព្រោះភ្នែកអូនឯងនៅតណាដាក់តណឹងចាអីបន្តិចយើងដាក់តាមកលារបស់វាប៉ុន្តែអរូបីអត់កាន់គូចុះគូឡើងជន់គ្នានឹងគឺថាយាយរួមនៅទីផ្សារអឺរ៉ុបគេឲ្យតម្លៃទៅលើការច្នៃប្រឌិតចាចាសូមអរគុណដែលថ្ងៃនេះបងរៀមបានចំណាយពេលវេលាដ៏មានតម្លៃបានរៀបរាប់ពីសមិទ្ធផលថ្មីថ្មីចាកន្លងមកដែលយើងមិនបានជួបគ្នាតាមរយៈកម្មវិធីស្ថានីយ៍ទូទាស់អូយតាំងកំណើឲ្យបានគូទាំងកាលគ្រាន់តែលឺដំណឹងថាគ្រាន់តែលឺដំណឹងលឺដំណឹងថាមកប៉ុន21សូមកាមេរ៉ាគាត់ចាប់ក៏ថាអត់នេះអត់ពួនអញ្ចឹងអត់នេះអត់ពួនគិតថាធ្វើធ្វើមិនខ្មិចកដោសម្រាប់កម្មវិធីនេះខ្ញុំធ្វើមិនអូកម្មវិធីជុកចន្ទាថាអញ្ចឹងគួរអត់បានទេស្រីស្អាតផងអើយបងអីរំភើបអើយរំភើបខ្លាំងណាស់បានរូបមិនដឹងទៅរករូបមកពីណាព្រោះអូខេចុច Facebook ជុកចន្ទាថាអើមានរូបនឹងរៀងខ្ជូតជាងគេអូយដូចឯនេះនេះខ្ញុំអាចបង្ហាញរូបភាពដែរនេះខ្ញុំបានបង្ហោះក្នុង Facebook នេះចាំបាននេះអាវពណ៌ខ្មៅហើយសពុតខាងក្រោមពណ៌រៀងផ្កាម៉ង10ហើយខ្សែកត្បូងពណ៌ខៀវហើយកណ្ដឹងឈររៀងធ្វើដូចធម្មតាឲ្យគេថតណាចេះបងចេះណែរូបនេះថារូបនេះគឺជារូបពិតមែនក៏ប៉ុន្តែបងឆ្នៃយកមកគូលើបាវចាយកមកគូទៅលើបាវវាសំខាន់នេះគូឆ្នៃលើបាវហើយនេះខ្លះបងរៀនមកគូលើបាវនិយាយជួយបបទេអីគេគូអញ្ចឹងណាគេសួរខ្ញុំថាបាវបានគឺជាតំណាងឲ្យសិប្បកម្មនិងកសិកម្មស្រុកយើងចាព្រោះលើស្រុកយើងដឹកនាំគេថាដឹកបញ្ជូនស្រូវអង្ករឲ្យទៅស្រុកបារាំងស្រុកអាមេរិកអីអញ្ចឹងហើយម្យ៉ាងវិញទៀតចង់ជួយថែរក្សាបរិស្ថានព្រោះឥឡូវបាវផ្លាស្ទិកនាំចូលច្រើនពេកចាចាអញ្ចឹងអាបាវនេះយើងទៅធ្វើស្អីណាគូកំនូឲ្យយកចន្ទាតែម្ដងអូគាត់យកបាវមកគូសោះគាត់ថ្លៃម្លេះថាអានេះឲ្យគឺជាស្នាដៃសិល្បៈយើងថាសិល្បៈនៅគ្រប់ទីកន្លែងទាំងអស់ចាសំខាន់យើងឲ្យតម្លៃស្លាប់មន់យើងសំខាន់យើងចេះរចនាម៉ូដរបស់គេដឹកស្មានមិនដល់ចាលោកលោកស្រីនាងកញ្ញាក្រាន់ដែលនាងខ្ញុំតាក់ទងទៅបងរៀមចូលរួមក្នុងកម្មវិធីសិតិន21រយៈពេលតែ2ថ្ងៃតែប៉ុណ្ណោះដោយសារជួបបងរៀមនៅក្នុងកម្មវិធីអាពាពិពាប្អូនរបស់អ្នកនាងកុងសុជាតិឃើញសក់របស់បងរៀមចម្លែកហើយគាត់បានប្រាំថាថតរូបនឹងយកទៅឲ្យកូនកូនមើលទៅចៃដល់យកចន្ទាយរៀងចង់លាប់កជ្រលហៅបងរៀមមកចូលរួមកម្មវិធីអរគុណច្រើនបងដែលបានចំណាយពេលវេលារយៈពេលតែ2ថ្ងៃហើយគូរូបផ្ទាំងគំនូរដ៏ស្អាតនេះជូនដល់នាងខ្ញុំមហាសែនពេញចិត្តបបិតប្រកាសឧទាហរណ៍ថាបើសិនជាអតិថិជនរបស់យើងត្រូវការកម្មង់បែបអញ្ចឹងតម្លៃក្នុងផ្ទាំងប៉ុន្មានដែរវ៉ាវ2000ដុល្លារអើយខ្ញុំបានទទួលឲ្យហ្វ្រីហ្វ្រី2000ដុល្លារមានអស់លុយអីអត់ព្រោះការងារវាយ៉ាប់ដែរដោយសាររូបនេះយើងគូតែម្ដងទេមិនអាចលុបចេញថាជាប់ហើយព្រោះថ្នាំទឹកថ្នាំនេះតែយើងដាក់តែកណ្ដាខុសតែបន្តិចគឺជាអ្នកផ្សេងបោះចោលហើយអញ្ចឹងការងារវាច្រើនដែរហើយណាមួយនិយាយរួមយើងមានជំនាញគូរូបនឹងវាច្រើនឆ្នាំហើយវាចូល20ឆ្នាំហើយចាបងជុំភ្នែកនឹងតារាច្រមុះនឹងតារាយកតារាធ្លាប់ឃើញតាមទូរទស្សន៍អញ្ចឹងគាត់ថាអូខេ
កបបភ្នែកកគូកបបភ្នែកកញ្ញមកកញ្ញាណាមកណាជុកចិត្តណាស្លៀកស្អីនឹងវាស្លៀកបិគីនីដែរនេះណាឈ្នេះសមុទ្រដែរឃើញរូបនឹងហ្នឹងហើយបាវតែ2000រៀលតែប៉ុណ្ណោះប៉ុន្តែទីបំផុតតម្លៃខ្លាយទៅជារាប់ពាន់ដុល្លារគឺ4000 2000ដុល្លារ2000ដុល្លារច្រឡំឡើង4000បងរៀមជួយលើកឲ្យកាមេរ៉ាគេចាប់តិចមកអូយដឹកស្មានមិនដល់នេះមានអារម្មណ៍ថារំភើបដល់កុំមកជាប់កុំតាមไมក្រូហ្វូនជាប់រកកុំអីខ្ញុំត្រូវឡើងកជ្រោលនេះលោកខាងទៅតាខ្ញុំអីខ្ញុំត្រូវឡើងខ្ញុំទៅបានហើយពួកបុគ្គលិកផងចាហើយបងឯងគូលឿនមែនតែព្រីនអីតែព្រីនផ្សេងគេឃើញចាថាមើលមើលដូចយកចិត្តដាដូចហើយបងថាអើបើដូចអីចឹងបានយកទៅថាអត់ដូចអត់យកទៅចាហើយនាងខ្ញុំចង់ជម្រាបជូនដល់ថាគាត់ប្រកែលក្ខការតំពិតនាងខ្ញុំអត់ដឹងថាគាត់គូររូបឲ្យនាងខ្ញុំតតែសោះមកព្រឹកហ្នឹងគឺគេលក្ខការនាងខ្ញុំលើកទី1ម្ដងហើយចាលើកទី1ម្ដងហើយឥឡូវអើយនឹកស្មានមិនដល់ព្រោះថាជួបយុគចិន្តាម្ដងម្ដងតតែមានអីជាប់ដៃចឹងតែចឹងដូចត្រឡប់ហ្នឹងមកដៃទលីទលីដូចដូចណាត់ការណាមកណាតតែតែមានស្អីមកយុគចាអើគាត់បានព័ត៌មានថាអេត្រូវតែអត់ទេព្រោះទោះបី2ថ្ងៃធ្វើក៏ត្រូវតែខំធ្វើដែរព្រោះថាយរវល់ទាំងអស់គ្នាយកកណ្ដាលក៏រវល់អែមរៀមក៏រវល់អញ្ចឹងឱកាសនេះហ្នឹងគឺជាធ្វើឱកាសមួយដែលយើងអាចចែករំលែកបទពិសោធន៍ដែលបែកគ្នារយៈពេលប្រហែលឆ្នាំហ្នឹងចូល7 8ឆ្នាំហ្នឹងណាអញ្ចឹងចែករំលែកបទពិសោធន៍ដែលអត់បានជួបគ្នាហ្នឹងឲ្យបាននិយាយគ្នាណាស់នេះម្ដងបងចាំមកពេលដែលបងទៅតានឹងឱកាសខែ3ក្រោយមកបងត្រូវត្រឡប់មកពីការតាំងពិព័រណាអញ្ចឹងឯងបង្ហាញពីស្នាដៃរបស់បងធ្វើពីសតូបចេកនោះចាអាចមកម្ដងទៀតទៅខ្ញុំអាសាហៅបងមកបន្តិចលើកនេះស្នាដៃចាយើងអត់ទៅបានគីឡូចាបានគីឡូទៀតស្នាដៃកំនូលើកទីលើកបន្តនេះ2000ដុល្លារលើកក្រោយវាអាចឡើង4000អាចឡើង5000វាអាចឡើង10000អញ្ចឹងបាទចាហើយយកបង្រៀនទៅបណ្ដោយទៅចាចាអរគុណបងរៀមអរគុណច្រើនចាចង់ឲ្យបងមានអ្វីផ្ដាំផ្ញើជូនដល់ទស្សនិកជនហើយក៏ជាបងប្អូនយុវវ័យរបស់យើងដែលគាត់ស្រឡាញ់ខាងផ្នែកជំនាញអ្វីមួយប៉ុន្តែគាត់ត្រូវតែបង្ហាញអំពីសមត្ថភាពរបស់គាត់ចាបាទជាពិសេសអរគុណយុគិន្ទាផ្ទាល់ដែលបានជួយបងចូលមកកម្មវិធីប៉ុង21 CTN នេះបាទចាហើយដូចគ្មានពាក្យអីផ្ដាំផ្ញើនេះពីព្រោះថាចង់ឲ្យបងប្អូនដែលគាត់មានជំនាញផ្នែកសិល្បៈនេះជាពិសេសផ្នែក design និងផ្នែកគំនូរចា៎ព្រោះថាជំនាញនេះគឺថាពិបាកនឹងទ្រាំចាំលុយចូលណាចា៎អញ្ចឹងគឺថាបើសិនជាបងអូនតាំងចិត្តថាជាអ្នកសិល្បៈមិនថាជំនាញគឺថាអ្នករាំអ្នកច្រៀងនេះត្រូវតែតាំងចិត្តត្រូវតែតស៊ូត្រូវតែខិតខំធ្វើការចា៎ព្រោះថារូបនឹងគូមិនដូចឯឡើងគូយុគចិត្តថាតែដូចរូបមិនអាចគូមួយដូចទេអញ្ចឹងគឺថាធ្វើអ្វីមួយឲ្យយើងមានការតស៊ូនិងព្យាយាមសំខាន់ណាស់ព្យាយាមទោះបីយើងតស៊ូយ៉ាងណាអត់ខ្វះការព្យាយាមក៏យើងអាចបោះបង់ចោលដែរមានសិល្បករច្រើនគាត់ទៅធ្វើនេះធ្វើនោះគាត់ទៅធ្វើបលិសគាត់ទៅលក់បាយលក់អីអញ្ចឹងគាត់ថាខ្ញុំនិយាយថាព្រោះជំនាញវាអត់មានរាប់លុយរាល់ថ្ងៃដូចអ្នកចាតែលើមក guest house មួយអ្នកលក់បាយលក់ស្កាទៀវវិញតែស្រង់រាប់លុយរាល់ថ្ងៃបាទរាប់លុយរាល់ថ្ងៃដូចនេះអត់ទេតែដូចខ្ញុំរាប់លុយរាល់ថ្ងៃអានេះយូរៗរាប់ម្ដងប៉ិនជួនកាលឃើញតលេងទេគេផ្ញើមកតាមធនាគារចាអត់តែបានទាំងលុយរាប់ទៀតចាចឹងគេថាបើចង់រាប់លុយគុំតាំងចិត្តជាអ្នកសិល្បៈឲ្យសោះចាណាចឹងគេថាត្រូវតែតស៊ូអ្នក design អ្នក architect អ្នកសិល្បៈគំនូរចឹងត្រូវតែតស៊ូនិងខំខិតខំវិញណារចនាម៉ូដនឹងកែច្នៃខ្លួននឹងនិយាយរួមតស៊ូគឺជាមធ្យោបាយមួយដែលនាំឲ្យបងប្អូនបានទៅថាបានភាពជោគជ័យបានជួបភាពជោគជ័យរបស់បងចាព្រោះថាក៏ការតស៊ូនេះហាក់ដូចជាយើងកំពុងតែសន្សំទ្រព្យរបស់យើងមួយថ្ងៃម្ដងបន្តិចកាលណាយើងលះបង់ការតស៊ូហាក់ដូចជាយើងកំពុងតែបំផ្លាញទ្រព្យសម្បត្តិរបស់យើងដល់មិនដឹងខ្លួនចាដូចជាការអត់ធ្មត់ការធ្វើអ្វីមួយដូចជាការគូររូបឬក៏ធ្វើអ្វីមួយក៏ដោយចាគឺត្រូវការព្យាយាមអត់ធ្មត់និងតស៊ូទៅបានទទួលភាពជោគជ័យដូចជាបងរៀមជាដើមតម្រាំហ្នឹងចាតម្រាំហ្នឹងបានបងរៀមមានកិត្តិនាមល្បីល្បាញរហូតមកដល់ពេលនេះទាំងក្នុងស្រុកទាំងក្រៅប្រទេសគឺបងរៀមមានការតស៊ូអស់ការជាច្រើននៅពេលដែលលោកអ្នកបានទទួលស្ដាប់បាយញ៉ាំទៀតកម្មវិធី Citizen 21គាត់បានឃើញនិងបានដឹងពីជីវិតដ៏កំសត់របស់បងរៀមជូនពរឲ្យបងរៀមជោគជ័យការងារបន្តទៀតហើយខ្លាយទៅជាសិល្បករដែលគេហៅថាជាអ្នកតបតែងខ្លួនចម្លែកនេះរហូតចម្លែកថែមទៀតចាចម្លែកថែមទៀតបាទសូមជូនពរឲ្យជោគជ័យសម្រាប់ការងារស្រស់ស្អាតនិងទទួលការពេញនិយមពីទស្សនិកជនកាន់តែខ្លាំងហើយខ្ញុំបាទបានទទួល
ពានរង្វាន់ញញឹមស្រស់ជាងគេហើយនេះខ្ញុំបានជាប់ពាន Career Film Actor ហើយនេះខ្ញុំបានជាប់នៅពានរង្វាន់ Miss Perfect Bad ចាដោយដៃនាងខ្ញុំបានជម្រាបជូនការពីវគ្គដំបូងនៅក្នុងវគ្គនេះនឹងបង្ហាញវត្តមានចាតកតងទៅនឹងភាពជោគជ័យការងារវិស័យក្នុងការដើរម៉ូតរបស់ក្រុមចាសាន់ Super Model ចានៅក្នុងពេលនេះយើងខ្ញុំសូមបង្ហាញនៅភាពជោគជ័យនៃការងាររបស់ក្រុមពួកគាត់ទាំងអស់គ្នាដែលកន្លងមកនេះបានចូលរួមប្រកួតនៅបណ្ដាប្រទេសនានាថាតើកញ្ញាណាមួយដែលបានជាប់ចំណាត់ថ្នាក់អ្វីខ្លះសូមអញ្ជើញទស្សនាចានៅក្នុងពេលនេះសូមស្វាគមន៍វត្តមានតារាបង្ហាញម៉ូដរបស់យើងមកពីក្រុម Sun Super Model ចាជំរាបសួរចាជំរាបសួរអ្នកទាំងអស់គ្នាអរគុណដែលបានផ្ដល់កិត្តិយសចូលរួមសាជាថ្មីនៅក្នុងកម្មវិធី Citizen Post 21ចាមុននឹងនាងខ្ញុំធ្វើបទសម្ភាសចានាងខ្ញុំសូមឲ្យកញ្ញាដែលតបតទៅទាំងបានទទួលជ័យលាភីមួយរូបមួយរូបណែនាំខ្លួនថាតាបានទទួលជ័យលាភីចូលរួមប្រកួតនៅប្រទេសណាបានទទួលជ័យលាភីអ្វីខ្លះសូមដំបូងចាជំរាបសួរនាងខ្ញុំឈ្មោះពេជ្រចិន្តានាងខ្ញុំបានទៅប្រកួតនៅប្រទេសកូរ៉េគឺក្នុងកម្មវិធី Miss Asian Pacific Super Talent of the World 2014ហើយនាងខ្ញុំបានជាប់ពាន Career Film Actor ចាអរគុណចាបន្តមកទៀតចាជំរាបសួរនាងខ្ញុំឈ្មោះ B Sithiri បានចូលរួមកម្មវិធី Miss Southeast Asian Yuri Pagan 2014ហើយនាងខ្ញុំបានជាប់ P Award គឺ Miss Elegant និង Best Evening Wear ចាអរគុណចាបន្តមកទៀតជំរាបសួរនេះខ្ញុំឈ្មោះទូចមិនិតបានចូលរួមក្នុងការប្រកួតនៅប្រទេសម៉ាឡេស៊ីនៅក្នុងកម្មវិធីប្រកួត Miss Chinese Cosmopolitan Southeast Asia ហើយនេះខ្ញុំបានជាប់នៅពានរង្វាន់ Miss Perfect Body អូចាចានៅក្នុងពេលនេះនាងខ្ញុំសូមណែនាំខាងផ្នែកបរិស្ថានវិញម្ដងចាបងរតគឺជាប្រធានក្រុមនៅក្នុងចាក្រុមបង្ហាញម៉ូដ Sun Super Model ចាបន្តមកទៀតចាសូមណែនាំខ្លួនអ្នកដែលទើបដើរទទួលបានជ័យលាភីចាសូមជេងជំរាបសួរបងជំរាបសួរអូបាទជំរាបសួរខ្ញុំបាទឈ្មោះយិនមានឧស្សាហើយខ្ញុំបាទជា Mr Asia Cambodia ដែលបានចូលរួមទៅកាន់ប្រទេសហុងកុងក្នុងកម្មវិធី Mr Asia Contest 2014ហើយខ្ញុំបាទបានទទួលពានរង្វាន់ញញឹមស្រស់ជាងគេចាអរសុំញញឹមតិចមើលបងមើលតិចមើលអើញញឹមស្រស់មែនណាអរគុណបន្តមកទៀតចាចាជំរាបសួរអូនឈ្មោះអូនប៉ិនអរងខ្ញុំជាបេក្ខជនដែលទៅប្រឡងនៅប្រទេសសិង្ហបុរីនៅក្នុងកម្មវិធី Star Hang International Contestant 2014ខ្ញុំបានជាលភីជា Mr. Charming ចា Mr. Charming បកប្រែខ្មែរដូចជាមានមុនស្នាមានមុនស្នាចាឆាំឆាំចាមានមុនស្នាតាក់ទាញធ្វើមិនបានជាប់ខាងមានមុនស្នាចឹងអាសាញឹមដាក់គេអាសាទឹកចិត្តគេអីអាសាដូចជារាក់ទាក់ហើយ friendly ជាមួយ friendly មួយគេចឹងចឹងគាត់អាសាជាមួយពួកគាត់រួមជាមួយគ្នាគេអូខេណាបើសិនជាយើងអត់មានអាកប្បកិរិយាបែបនេះប្រហែលជាអត់បានជាប់តំណែងមែនទេចារីអែប្អូននេះខាងនេះបើសិនជាអត់អាសាញឹមក៏អត់ជាប់ថាញឹមស្រស់ហើយបាទបងមិនដឹងថាខ្លួនឯងញឹមស្រស់ហើយបានជាអាសាញឹមអត់ទេយើទៅគឺពេលដែលខ្ញុំទៅប្រកួតហ្នឹងគឺទោះបីជាពេលខ្លះខ្ញុំហត់ពេលខ្លះខ្ញុំពិបាកគឺខ្ញុំព្យាយាមញញឹមទៅកាន់មិត្តភក្តិដទៃទៀតអញ្ចឹងទៅគេវាតម្លៃតាមខ្ញុំគឺខ្ញុំអត់ចិត្តបាទការញញឹមព្រោះបីជាមានការនៅហត់ក៏ដោយក៏នៅតែញញឹមដដែលមិនមែនយើងគេហៅថាមនុស្សយើងវាមានចំណុចលេចធ្លោរបស់យើងនីមួយៗដែលថាតើតែយើងអាញញឹមទៅបានភាពរាក់ទាក់បានស្អាតមិនមែនយើងមើលខ្លួនឯងឃើញអញ្ចឹងទេ
មែនទេបងមែនទេដោយសារយើងចង់បង្ហាញនូវស្នាមញញឹមរបស់យើងរាក់ទាក់នៅមនុស្សជុំវិញខ្លួនរបស់យើងមែនទេបាទបងចាអរគុណចាឥឡូវនេះមុននឹងចូលដល់នាងខ្ញុំសំភារបន្តបន្តវត្តមានតារាបង្ហាញមុខរបស់យើងដែលទើបតែនឹងទទួលជ័យលាភីទើបតែមកពីប្រទេសនានាដោយដែលអ្នកទាំងអស់គ្នាបានជំរាបជូននាងខ្ញុំត្រូវសាកសួរព័ត៌មានខ្លះៗដែលតកតងទៅនឹងភាពជោគជ័យនៃការងារទាំងអស់នេះដោយនៅក្នុងនោះភាពជោគជ័យទាំងអស់នោះក៏អាស្រ័យដោយបងប្អូនទាំងអស់គ្នាមានសមត្ថភាពផ្ទាល់ខ្លួនរួមជាមួយនឹងអ្នកដឹកនាំរបស់យើងផងដែរចាចំពោះបងប្អូនរដ្ឋវិញបងមើលឃើញអង្កេតមើលឃើញក្រុមបង្ហាញម៉ូដ Sensible Model យើងតែងតែបញ្ជូនក្រុមបង្ហាញម៉ូដរបស់យើងទៅប្រកួតនៅបណ្ដាប្រទេសនានាហេតុអ្វីទៅបាទនិយាយទៅដូចថាលើកទី1លើកទី2ដែលពេលយើងចាប់ផ្ដើមចេញទៅចាប់ផ្ដើមមានទំនាក់ទំនងជាមួយនឹង Organizer ពីប្រទេសផ្សេងផ្សេងចាបាទដល់ពេលអញ្ចឹងទៅនៅពេលដែលមានការប្រកួតបន្តបន្តទៀតគាត់ចេះតែណែនាំឲ្យយើងតតគ្នាដូចថាពេលយើងធ្វើការយូរយូរទៅវាជា link នៅវល់ទៅវល់មកតែគ្នាឯងស្គាល់ជាមួយប្រទេសផ្សេងផ្សេងអញ្ចឹងក៏ចេះតែមានឱកាសដើម្បីបញ្ជូន model ខ្មែរយើងចាបាទទៅប្រកួតជាមួយនឹងប្រទេសដទៃហើយចាពីមួយឆ្នាំទៅមួយឆ្នាំក្រុមការងារពួកយើងគឺព្យាយាមខ្លាំងមែនទែនបងបាទដូចថាលើកដំបូងយើងទៅអូខេដើម្បីឲ្យដឹងថាតើការប្រកួតហ្នឹងចាមានលក្ខណៈបែបណាចាពិបាកយ៉ាងម៉េចអីចឹងចាបន្ទាប់ពីយើងបានបတ်ពិសោធន៍ខ្លះៗយើងព្យាយាមហើយជាលទ្ធផលនៅចុងឆ្នាំ2014ដែលពេលដែលពួកគាត់ទាំងអស់គ្នាបានចេញទៅក៏មិនសង្ឃឹមថាបានទេប៉ុន្តែព្យាយាមបាទត្រូវខលពួកគាត់រាល់ថ្ងៃធ្វើអីចាបាទចំណុចណាខ្វះខាតត្រូវកែប្រែបាទនិយាយទៅ full up រាល់ថ្ងៃចឹងចាចាចាចំណុចទាំងអស់នោះនៅក្នុងការដែលយើងត្រូវប្រគួនត្រូវបញ្ជូនសមាជិករបស់យើងត្រូវប្រគួនយើងជាអ្នករីកមិននៅខ្លួនឯងឬមួយក៏តាមបណ្ដាប្រទេសនានាដែលគេជាអ្នករៀបចំគេជាអ្នកសិលិចយកតួយើងនៅខ្លួនឯងបាទភាគច្រើនគឺ organizer នៅក្នុងប្រទេសនីមួយៗដែលគាត់រៀបចំការប្រគួតគាត់ធ្វើការសិលិចចាបាទដោយកញ្ញាពេជ្ជដាអញ្ចឹងចាគាត់បានក្រុមការងារខាងខ្ញុំបាទហ្នឹងបានរៀបចំជាវីដេអូឃ្លីបចាបាទហើយកាលនោះយើងថតដូចជាមាន model 12នាក់ចាផ្ញើទៅដើម្បីឲ្យគេសិលិចយកគាត់ដើម្បីទៅប្រកួត Miss Asia Pacific Super Queen of the World ចាចំនួនទី5ចាបាទហើយកញ្ញា B Sathiri ក៏ខាង organizer គាត់សិលិចទៅបាទដូចថាយើងមានបេក្ខជនច្រើនបាយកណារីចាដើម្បីបញ្ជូនទៅបន្តគាត់សុំសិលិចអញ្ចឹងបាទហើយកញ្ញាទូចមិនៀតក៏ឆ្លងកាត់ការសម្ភាសតាម Sky បាទគាត់សម្ភាសជាភាសាអង់គ្លេសហើយគាត់ជាភាសាចិនខ្លះៗព្រោះអញ្ចឹងគាត់ចេះភាសាចិនណាកញ្ញាឯកចិនអូចេះចិនដែរចេះអាចនិយាយតិចតិចបងអូអញ្ចឹងបាទនិយាយទៅបើសិនចេះចិនច្រើនល្អប៉ុន្តែគេថាបើអត់ចេះក៏អាចភាសាអង់គ្លេសឲ្យតែតំណាក់តំណងគ្នាបាទហើយលោកឧស្សាគាត់បានចូលរួមការប្រកួត Mr Asia Cambodia 2014គាត់បានជ័យលាភីលេខ1នៅក្នុងស្រុកខ្មែរយើងចាដូចអញ្ចឹងហើយគាត់ជាតំណាងបេក្ខភាពរបស់ប្រទេសកម្ពុជាទៅចូលរួមការប្រកួត Mr Asia នៅទីក្រុងហុងកុងចាបាទហើយលោកណរងក្រុមការងារយើងបានសិលេច model បរិស4រូបផ្ញើទៅ organizer ហើយ organizer គេសិលេចយកគាត់អឺចាល្អណាស់ចាព្រោះថារាល់សមាជិកនៃក្រុមបង្ហាញម៉ូដរបស់យើងចាយើងមិនមែនចេះតែបញ្ជូននោះទេបាទគឺតម្រូវខាងអ organisation ខាងគេពេញចិត្តទៅលើសមត្ថភាពចាតារាបង្ហាញម៉ូដខ្មែររបស់យើងក៏មានចំណុចអ្វីលេចធ្លោមានភាពតាក់ទាញទើបយើងមានឱកាសនៅក្នុងការប្រកួតបានបាទនិយាយទៅពួកគាត់មាន criteria ក្នុងការរើសចាបេក្ខភាពពួកគាត់ចង់ឲ្យអ្នកទៅចូលរួមប្រកួតជាអ្នកដែលខ្លាំងដើម្បីលើកកម្មវិធីរបស់គាត់ឲ្យល្អដែរចាបាទសម្បីតែភាសាអង់គ្លេសក៏គាត់ធ្វើតេស្តដែរចា៎បាទហើយនារីបៃខានារីត្រូវយើងត្រូវផ្ញើរូបជារូបថតស្លីបប៊ីកានីបាទដើម្បីគាត់មើលថាតើរាងស័ក្តិសមជាកញ្ញាឯឬក៏អត់ចា៎បាទបរោះស្លីបស្វីមវែរដើម្បីមើលថាតើមានសាច់ដុំបាទមានស៊ីកផេកមានអីអត់ចា៎មានអត់ហើយមានប្រមាណដែរអូនចា៎មាន2 4 5 6 1 6 6ឬមួយក៏1ផេកអូនជួយខ្ញុំគឺសិចហ្មងអូពេញហ្មងណាអូនណាពួយអប់សិនចាប់អូនណាដូចគ្នាបងចាអូយសុខអ្នកហាត់បាច់បងអញ្ចឹងអាចារ្យយើងខ្ញុំសូមបង្ហាញរូបភាពខ្លះខ្លះជូនដល់ទស្សនិកជនចាមិនដឹកស្មានថារូបរាងបានសង្ហាអញ្ចឹងណាប្រហែលឆ្នាំដែរអូនបានហាត់បានចេញអញ្ចឹងខ្ញុំចាប់ដើមហាត់រយៈពេល
2ឆ្នាំបងបាទចាការដែលយើងចាប់ផ្ដើមហាត់ដើម្បីសុខភាពរាងកាយរបស់យើងហើយដើម្បីរូបរាងរបស់យើងនៅពេលដែលយើងចូលជាសមាជិកតារាបង្ហាញម៉ូដនៅក្នុងសាន Super Model ឬមួយក៏យើងចូលចិត្តនឹងការហាត់ប្រាណតាំងពីយូរបាទបងកាលហ្នឹងពេលដំបូងគឺមិនសូវចូលចិត្តជាហាត់ប្រាណប្រមាណទេចាដល់ពេលដែលខ្ញុំចូលខាងជា Model នៅខាងសាន Super Model ហ្នឹងចាបានខាងជួយគាត់ណែនាំឲ្យហាត់ប្រាណបន្ថែមប្រាណយកក្រុមឯងដើម្បីប្រធានជួយមានតិចឡើងតកែនិយាយទៅពួកគាត់ទាំងអស់គ្នាព្យាយាមមកបងចាបាទដូចថាគាត់ហាត់បានម៉មម៉មហើយខ្ញុំសួរថាតើបងមកហ្នឹងគាត់តែចង់ធ្វើ model ធម្មតាសម្រាប់ដើរក្នុងស្រុកឬក៏មានគោលបំណងអីទៅមុខទៀតអញ្ចឹងគាត់ថាគាត់ចង់ចេញទៅប្រកួតដល់ក្រៅប្រទេសអញ្ចឹងបាទអញ្ចឹងជាយាមបាទខាងក្រុមការងារខ្ញុំបាទរករូបឲ្យគាត់មើលបាទរករូបបេក្ខជនដែលប្រកួតពីប្រទេសផ្សេងផ្សេងដើម្បីឲ្យគាត់បានមើលហើយតែគាត់ត្រូវហាត់យកកន្លែងណាហើយយើងចាប់ផ្ដើមធ្វើការថតរូបថតពីមុខថតពីខាងថតពីក្រៅដូចគាត់ដំបូងខាងខ្នងគាត់អត់មានសាច់ដុំសោះចាថតបានតែពីមុខត្រាងើហ្មងណាបាទតែថាដូចជ្រុកដល់ពេលអញ្ចឹងគាត់ព្យាយាមរហូតបានចេញរៀងចេញអីមនុស្សស្មានអត់ណាហើយបងអូនអារម្មណ៍ក៏ដូចគ្នាដែរណាបាទដូចគ្នាបាទរូបរាងពីដើមមិនមែនអញ្ចឹងសាច់ភេកអញ្ចឹងឯងអត់ទេស្គមអត់មានសាច់ដុំអត់មានអីទេមានដល់ពេលដល់ឃើញគេមានសាច់ដុំចាប់ដើមហ្មងបាទចាប្រហែលឆ្នាំទៅបានរូបរាងស្អាតយ៉ាងដូចនេះចាប់ដើមចិត្តរយៈពេល2ឆ្នាំបងអត់ចិត្តរយៈពេល2ឆ្នាំទៅបានលទ្ធផលឥឡូវហ្នឹងកូនចៅរបស់យើងសិនអញ្ចឹងឲ្យចុះច្រវាយវិញមិនដែររូបរាងពេកមកគេដែរហ្វូលវិញdouble full ណា one peg double full តើគាត់អត់សូវធាត់ចាបន្តែអត់មានសាច់ដុំទេព្រោះអត់មានពេលហាត់អូចាអត់អីទេព្រោះថាទុកឲ្យកូនចៅរបស់យើងគាត់ហាត់រូបរាងព្រោះយើងមិនមែនជាអ្នកប្រកួតបាទចាយើងគាត់នៅថាជាអ្នកគ្រប់គ្រងទៅឲ្យគាត់ជាអ្នកប្រកួតគាត់ត្រូវបង្ហាញពីរូបរាងសង្ហារបស់គាត់បាទដំណើរគាត់ស្អាតអញ្ចឹងអាចផ្លាយជាគ្រូអញ្ចឹងចាយើងនឹងជំរុញឲ្យគាត់ពេលដែលខ្ញុំទទួលបាន Award Miss Elegant ហ្នឹងគឺខ្ញុំទៅដល់ថ្ងៃទី1តែម្ដងទៅប្រកួតបន្តលើឆាកអន្តរជាតិប៉ុន្តែចង់ប្រកួតនៅកម្មវិធីដែល Model ចាសសូមអញ្ជើញលោកអ្នកទទួលស្ដាប់កិច្ចសម្ភាសន៍បន្តទៀតខាងផ្នែកនារីនារីវិញម្ដងចាបងអូនចិនដាចាគឺជាតារាបង្ហាញម៉ូដមកប្រហែលឆ្នាំហើយរយៈពេល3ឆ្នាំរយៈពេល3ឆ្នាំហើយធ្លាប់បានចូលរួមប្រកួតនៅប្រទេសណាខ្លះលើកទី1ទៅប្រទេសកូរ៉េលើកទី1ទៅប្រទេសម៉ាឡេទៅប្រទេសម៉ាឡេបានទទួលជ័យលាភីដែរឬទេអត់បានទេប៉ុន្តែពេលហ្នឹងនាងខ្ញុំបានទទួល The Basketball នៅក្នុងចំណោម2នាក់អូចាឬសូថាលើខ្លះទីគ្រូទៀតមែនទេបន្ទាប់ពីជាប់ The Basketball ហើយមែនទេបាទបងចាដោយសារតារាបង្ហាញមុខទាំង5នាក់ដែលបានចេញទៅប្រកួតនៅក្រៅប្រទេសសម្រាប់ឆ្នាំ2014ហ្នឹងពួកយើងខ្ញុំបានទទួលការឧបត្ថម្ភពី Hansa Entertainment Cambodia ចាបាទហើយអញ្ចឹងទៅខាងក្រុមហ៊ុនហង្សាហ្នឹងគាត់នឹងទៅជាក្រុមហ៊ុនមួយដែលអាចថាពង្រីកវិស័យបង្ហាញម៉ូដវិស័យសម្ដែងវិស័យចម្រៀងនិយាយទៅវិស័យសិល្បៈនៅស្រុកខ្មែរយើងសម្រាប់ថ្ងៃអនាគតឲ្យកាន់តែទូលាយហើយឈានទៅដល់ឆាកអន្តរជាតិបាទដល់ពេលអញ្ចឹងគាត់ពេលដែលគាត់ចេញទៅប្រកួតនៅម៉ាឡេហើយនិងនៅកូរ៉េបានទទួលការឧបត្ថម្ភពីខាងហង្សា Entertainment អញ្ចឹងដោយសារគាត់បាន Basketball ហើយជាក់ស្ដែងក្រុមការងារយើងក៏ឃើញថាដំណើរគាត់ស្អាតអញ្ចឹងអាចខ្លាយជាគ្រូអញ្ចឹងចាយើងនឹងជំរុញឲ្យគាត់ចាបាទទៅជាគ្រូចានៅក្នុងចំណោមសមាជិករបស់យើងនឹងនៅពេលដែលយើងជាប់ខាងផ្នែក Best Catwalk បានន័យថាគឺយើងជាបេក្ខនារីមួយហើយយើងក៏ជាសមាជិកនៅក្នុង Sun Super Model ដែលដើរស្អាតជាងគេឥឡូវនេះបានខ្លាយទៅជាគ្រូទៀតគោលបំណងរបស់បងអូននៅក្នុងវិស័យនៃការដើរម៉ូដតើបងអូនមានការប្រងប្រាថ្នាយ៉ាងណានាងខ្ញុំមានការប្រងប្រាថ្នានឹងទៅប្រកួតបន្តលើឆាកអន្តរជាតិប៉ុន្តែចង់ប្រកួតនៅកម្មវិធីដែល model សុទ្ធតែម្ដងព្រោះអីនាងខ្ញុំដែលទៅប្រកួតរាល់ដងហ្នឹងគឺជាលក្ខណៈ miss អញ្ចឹងគេអត់សំខាន់ទៅលើ catwalk គេ catwalk គឺជាគ្រាន់តែជាមួយផ្នែកមួយចាអញ្ចឹងបើសិនជាថ្ងៃអនាគតនាងខ្ញុំចង់ទៅប្រកួតនៅប្រទេសផ្សេងតែចោលផ្ដោតយកលើ the basketball ហ្នឹងតែចាព្រោះថានៅពេលដែលបងប្អូនទៅប្រកួតនៅប្រទេសកូរ៉េលើកទី2នេះចា
អត់ជាប់ខាងផ្នែក catwalk បែរជាប់ខាងផ្នែកសម្ដែងទៅវិញពួកអីការនៅកូរ៉េហ្នឹងគេអត់មានពានខាង catwalk ផងគេមានពានអ្វីខ្លះដែរតើប្រកួតនៅប្រទេសកូរ៉េមាន Korean film actor ហ្នឹងចាហើយនឹងពានលេខ1លេខ2លេខ3ពានជាប្រៃជាប្រៃចាចាហើយនឹងពានជាច្រើនគេដូចជាពាន model ប៉ុន្តែលក្ខណៈថាមិនមែនជាអត់ផ្ដោតទៅលើ catwalk អូចាពានជាប្រៃបានទៅលើប្រទេសណាប្រជាប្រិយដូចជាបានទៅលើប្រទេសហ្វីលីពីនចាបើសិនជាចិនដាប្រជាប្រិយថែមទៀតអាចបានទៅលើយើងចាផ្លេចបាទប្រជាប្រិយចាអត់ដោយប្អូនឧស្សាហ៍គាត់ខាងញញឹមស្រស់ដល់គាត់ចឹងក៏ញញឹមរហូតចាពួកអីទៅខាងនោះប្រទេស27ប្រទេសអញ្ចឹងប្រទេសខ្លះគឺអាចនិយាយអង់គ្លេសបានចាអញ្ចឹងពិបាកក្នុងការតំណតំណងជាមួយគ្នាចាពិបាកក្នុងការតំណតំណងហើយម្យ៉ាងវិញទៀតអ្នកខ្លះបន្តែតែគាត់ចិត្តគ្នាគាត់និយាយភាសារុស្ស៊ីគ្នាគាត់ចឹងទៅអញ្ចឹងអ្នកដែលនិយាយអង់គ្លេសបាននៅតែខាងអង់គ្លេសអូចាតែពួកគាត់អត់អត់វាយរកទេគឺគាត់ជួយគ្នាចាចាបងអូនស្រីបន្តទៀតចាឈ្មោះបីដែរបងសុធារីសុធារីចាសុធារីគឺជាប់តំណែងដល់ទៅ2ចាបន្តគ្នាចាយ៉ាងមិនដែរទៅនៅពេលដែលបងអូនបានឈានជើងទៅដល់ប្រទេសដែលបងអូនបានប្រទេសថៃប្រទេសចុងក្រោយគេណាមែនទេទី1ប្រទេសណាកូរ៉េកូរ៉េចាំបន្តមកប្រទេសថៃយ៉ាងមិនដាច់ទៅចាសម្រាប់ប្រទេសចុងក្រោយនឹងគឺមានអារម្មណ៍ថារំភើបអុយពេលដែលខ្ញុំទទួលបាន Award Miss Elegant នឹងគឺខ្ញុំទៅដល់ថ្ងៃទី1តែម្ដងមកពានដំបូងគេពានដំបូងគេគឺ Special Award គេសម្រាប់មកបេក្ខបេក្ខនារីដែលទៅប្រកួតហ្នឹងចាយើងទៅដល់ថ្ងៃទី1យើងបាន Award មិនគេចឹងចាយើងមានមោទនភាពប៉ុន្តែយើងអត់អំនួតទេចាចាខំខំកាន់តែខំផងហីប៉ុន្តែសម្រាប់ពេលហ្នឹងអាយវ៉ាន់ហើយញោមអង់គ្លេសអត់សូវខ្លាំងចាតែពេលយើងទៅញោមចាញ់គេត្រង់យើងនិយាយអត់សូវអូអត់សូវបានច្រើនចាចាហើយក៏ថ្ងៃផ្ដាច់ព្រាត់ហ្នឹងក៏ទទួលបានអវ៉ាន់មួយទៀត Best Evening Wear ហ្មងចាឲ្យអត់មានការអៀនខ្មាស់ហែចាពេលហ្នឹងថាគេត្រូវឲ្យស្លៀកអីក៏យើងត្រូវតែស្លៀកហ្នឹងហីមែនទេចាចាចាព្រោះនៅក្នុងសម្លៀកបំពាក់ដែល Elegant ដែលបងបានជួបសម្លៀកបំពាក់របស់ខ្មែរឬមួយក៏សម្លៀកបំពាក់របស់គេសម្លៀកបំពាក់របស់ថៃបងឈប់លក្ខណៈជាបែបបុរាណតែមិនបុរាណពេកធ្វើពីសូត្រធ្វើពីសូត្រចាដល់សម្លៀកបំពាក់គឺខាងគេតម្រូវឲ្យយើងមែនទេគេរៀបចំឲ្យខាងរៀបចំឲ្យ sponsor ខាង designer អូគេរៀបចំឲ្យយើងបាទដូចថាគេមានកម្មវិធី charity ឬក៏កម្មវិធីអីសម្រាប់ការប្រកួតហ្នឹងបាទគេមាន designer ឬ sponsor រៀបចំខាងឲ្យយើងស្រាប់ចាអរគុណសម្រាប់និយាយទៅសម្រាប់ឈុតខ្ញុំស្លៀកហ្នឹងគឺអាយវិញថាខ្ញុំអត់ហើហេសម្រាប់បាយកានារីមកពីប្រទេសផ្សេងទៀតគឺគាត់រើខ្លួនឯងគាត់និយាយចាំបានមើលទេអាណាឡូយីងគេតែខ្ញុំសំខាន់ខ្ញុំអត់រើខ្ញុំគេឲ្យអាណាខ្ញុំយកអាហ្នឹងខ្ញុំបានរបៀបរូបដៃធំនេះធម្មតាជាជង្គង់ហើយគាត់តែចង់ខ្សែប៉ុន្តែពេលដែលយើងស្ទាក់ទៅវាគេមើលមកយើងថាលេចធ្លោជាងគេទៅមកគេឲ្យអវតនឹងមកយើងចាចាវាសមរូបរាងរបស់យើងស្អាតផងចាបើសិនរូបរាងយើងមិនស្អាតក៏យើងមិនអាចជាប់បានដែរមែនទេចាអរគុណបងប្អូនស្រីបន្តទៀតចាចាបងចានេះខ្ញុំបានចូលរួមនៅក្នុងប្រទេសម៉ាឡេចាហើយនេះខ្ញុំបានទទួលនៅពាន Miss Perfect Body ចាចារូបរាងគាត់នៅខាងក្រៅស្អាតមែនទេស្អាតបងព្រោះអីការប្រកួត Miss Chinese Cosmo ហ្នឹងខ្ញុំបាទមានវត្តមាន2ដងឆ្នាំ2013និង2014ក្នុងនាមជាគណៈកម្មការនៅថ្ងៃ Final បាទហើយឆ្នាំ2013យើងបានបញ្ជូន model នារី2រូបបាទប៉ុន្តែកាលនោះយើងអត់បានទទួលពានអីទេដល់ពេលលើកនេះយើងបញ្ជូន3រូបចាហើយនិយាយទៅពេលហ្នឹងអង្គុយនៅពីមុខបាទជាអ្នកដាក់ពិន្ទុដែររំភើបមែនតើបងចាចាចាដូចថាដំបងឃើញគេប្រកាសពានផ្សេងៗមកមានអារម្មណ៍ថាខ្មែរយើងសង្ស័យអត់ទៀតហើយបាទតែដល់ពេលចាភ្ញាក់ផ្អើលហើយរំភើបមែនតើនៅពេលដែលគេប្រកាសគាត់បានពាន Miss Perfect Body បាទចាសំខាន់ពាន Miss Perfect Body គឺសម្រាប់ខ្ញុំមានមោទនភាពខ្លាំងដូចថាខ្មែរយើងរៀងអត់ចាញ់ប្រទេសផ្សេងទៀតបាទហើយកាណារីកាលនោះ19រូបដល់ពី6ប្រទេសបាទនៅក្នុងអាស៊ីគ្នេចារំភើបមែនតើចាស្ថិតនៅក្នុងសម្លៀកបំពាក់អ្វីដែរនៅពេលដែលគេឲ្យយើងស្លៀកពាក់ស្លៀកជា
บีกินี่ยี่เต้ไงประกวดไฟนอลอัดเมียนชุดบีกินี่เลยฉะเดี๋ยวตอนใต้การประกวดนั่งเกมียนนอมไปคันรีต่างอ๋อแต่เลงก็มาให้เป็นนั่งเมียนโดยจะเมียนเป็นมาทั้งไงได้กวาดเตาสลิบบีกินี่ต่างอ๋อคันนี้เมียนเลงแกเมียนไอเซ็งเซ็งอย่างเต้เกอไอดาปันตุเป็นอ๋อเป็นนั่งคณะกรรมการว่าจึงเกอองเกตเลือรูปเรียงจะสตรีเตียงประมาณประเทศได้บ้านโจรุนประกวดหายก็เกอองเกตเลือปอนสไลเคยทากวาดเมียนรูปเรียงสะอาดบ่าจ้าเติบก็อาจจบในจำนวนขนาดนี้แต่ไม่ได้จ้าเยตุปันตุได้เลยคิดด่านเป็นนู่นคือออกนายเยอะก่อนมีสัปดาห์ห้าสัปดาห์ร้อยให้เนี่ยขณะกรรมการมาปีปมบุญปฏิได้เลยไปจูนไปกับเพียบเติบประกวดต่างอ่อนนั้นจ้าบานสำเร็จห้าสัปดาห์ร้อยจังมิสเพอร์เฟกต์บอดี้ได้ก่อตัวบ้านคือคางออกนายเยอะก่อนเนี่ยด่าให้ทางปีที่ไงได้ก็ปัตตานีก็อ๋อจ้าจังไม่ได้สบายจัดเตอนจ้าเป็นนั่งเป็นได้ยมตัวมันใจละพี่นั่งยมสบายจัดผัวเวชีสมัติพี่ว่ายมตัวละมองจ้าจะให้ยมก่อนนักสนานดาเลยแม่เนี่ยนึกไปได้ปอนตะจูบจมวยนั่งบรรดาประเทศนี้ได้โจรมประกวดนั่งเมียนจำนวนดับปมบุญประเทศฮะดับปมบุญดับปมบุญสมัติจักไงดับปมบุญรูปจ้าเคยรูปเรียงเกย์อย่างไม่ยงกตาเคยบอกกันยาเซ็งเซ็งคือสาสาต่างอ่ะแต่มันสังคมแต่คนไหนมาโจนักนงเจ้าหน้าในรีนต่างอ่ะนั่งมองจ้าโปรดท่าทำได้ไปได้ยังเคยเกยังแต่เมื่อคลุนยังท่าตั้งคลุนยังไอประกวดจุ้ยเกบานอ่ะจ้าจนการยังไอเมื่อคลุนยังเหมือนบานดังไงปัตตาเมนแต่สายในคณะกรรมการเต้ได้กดจุลอัมพีรูปเรียงระบาดสตรีท่าสตรีน่าได้ชอบนักนงลำนายอยู่ไว้สตรีน่าชอบลำนายอยู่ไว้บ่าในยังได้เนปได้เลยไงไฟนอลคณะกรรมการต่างอกุยจุมคณีนมกชะสำหรับการเชียร์ยังคือตัวการสสาคลังปีประเทศเซนเซนบาสมบัยสังกปัวก็กวาดสสาบาอินโดนีเซียก็กวาดสสาเนี่ยตั้งยุโรปเหมือนเดิมนะครับขนมกาประกวดแข่งออร์แกไนเซอร์ตั้งแต่บาร์รูปทางเฟซบุ๊กนะครับประกวดปีมาไงแต่ไงให้ไปแคนาดีบางยังต่างใบรูปคือมีนรูปจราอื่นมันในทำเมียนการลิโคลคลังบ่าจ่าออกคนจ่าจมพัวปอนจ่าอุซ่าจ่าไงอุซ่าเนเปได้ยื่นบ้านโจรมประกวดจมวยนบันตาประเทศเนียนจังท่าตาปอนบันตะตัวนบัดไปสาวเอาไว้คลาสสำหรับชีวิตระบปอนไปแล้วยำตะประกวดนั่งคือถวยยำดังเชิญปีการุนเลยปีบันดาประเทศเนียนบ่งจ่าไอถวยยำสตรองจริงมั้งนะไปแต่ยมเมาไว้เนี่ยบ้านยลดังเชิญพี่ไปจุนดามเตซเซงพิกซอยพิบคลังต้องอ๋อจ้าเมียนได้กระทาเป็นนิคยมชอบเนื้อดำเนยเอาไว้มวยนี่ห้อยคยมหนังอ่านบรรทอนหนังยกดำเนยนับเซนเตียดได้เต้จำปู่แล้วก็ยมเลยแต่คอมปรังปลายจะได้บ่งจ้ายังแรงเยอะไอ้การอย่างยมสลับเอาให้ยังจวบไปแต่ก็เนื้อบรรทอนกาหัดจ้าเนื้อบรรทอนกาหัดเรียงบ้านเตียดเผยกดจังหวัดเฮียงคลังจังจอบคังภายในได้บ่รอได้เมียนรูปเรียงเบสบัดดี้สะอาดจริงๆแม่นะบ่านั่งไว้ได้ญมจองบ้านไปได้ญมจองบ้านโอ้นี่ธรรมดาគេหัดจนถ้าสิทธิ์เพจบ้องอ๋องบ่ซั่นจองบ้านต่อล้างเลิกไปนังเทียดนะจ้าบ้องสังคมทานจังจ้าโปรดถามบ้องเคยรูปเรียงของบ่าวอุษานั้นสังหาแม่สัตว์ดมเอ้จ้าโอ้ยเคยสัตว์ดมเอ้เคยไปทําบ่ซั่นสิบ้องแหน่บังหาญหมดก็บ้องสรรษาบ้องแม่นแหน่บังหาญหมดก็บ้องนําตรรษาจ้าบ่าวบ่ต่อទៀតจ้ามีโกกาอย่างนั้นให้บ้านตัวนึงบัดพิสอดเอาไว้คลาจมพัวខ្លួនឯងบ่าក្នុងระยะเปียแล้วខ្ញុំចេញទៅក្រៅនឹងខ្ញុំមានបបិសោតច្រើនក្នុងការទំនួញលើខ្លួនឯងចាដោយយើងទៅតែម្នាក់ឯងធ្វើអ្វីៗក៏ខ្លួនយើងនៅក្នុងចំណោមនោះវាមានពុម្ពយើងនៅក្រៅប្រទេសចាផងដែរសម្រាប់មកនៅជួបជុំគ្នាចាអូបាទពីបបិសោតដែលយើងនៅម្នាក់ឯងវាធ្វើឲ្យយើងនឹង strong ហើយយើងនឹងចេះការរស់នៅដោយគ្មានចាម្នាក់ដែរចាំជួយចាំជួយចាចាហើយគុំនងខ្ញុំទៅថ្ងៃមុខគឺចង់ឡើងទៅឆាក់ដែរធំជាងធំជាងនឹងទៀតចាដល់ថ្ងៃកំពុងតែវឹកហាត់នឹងបន្តកុំភ្លេចឡើងឆាក់កុំភ្លេចទទួលពានមកវិញផងកុំមកបងតឡើងចាព្រោះចាព្រោះថាយើងគឺជាអ្នកគំរូមួយសម្រាប់អ្នក model ផ្សេងផ្សេងទៀតដែលគាត់ចង់ខ្លាយខ្លួនទៅជាតារាបង្ហាញម៉ូដបាក់តាគួរណាតែគាត់ត្រៀមលក្ខណៈអ្វីខ្លះព្រោះថាការប្រកួតនៅលើឆាកអន្តរជាតិគឺយើងត្រូវការរូបរាងកាយរបស់យើង perfect ហើយមិនមែនតែ perfect តែគិតថាយើងគិតថាសង្ហាប៉ុន្តែយើងទៅមើលឃើញប្រទេសផ្សេងផ្សេងគេសង្ហាជាងយើងទៀតចាប
ន្តែការប្រកួតគឺពឹងផ្អែកទៅលើសមត្ថភាពបន្តខ្លួនអត់មានចវាយយើងជួយបានទេណាបាទចានិយាយទៅរូបខ្ញុំបាទមានសិទ្ធចូលរួមតែថ្ងៃ final ទេចាបាទហើយសម្រាប់គាត់ដែលថ្ងៃ final នៅហុងកុងដោយសាររវល់ញោមរវល់ការងារនៅក្នុងស្រុកអញ្ចឹងទៅអត់បានទៅនៅរងក៏ដូចគ្នានិយាយរួមលើកហ្នឹងមានតែកម្មវិធីដែលកញ្ញាបច្ចិន្ទានិងកញ្ញាទូចមានទៅអាម៉ាឡេកាប់ពីខែ7ហ្នឹងដោយសារខ្ញុំត្រូវទៅជាគណៈកម្មការបាទបានទៅចូលរួមក្រៅពីហ្នឹងអត់បានទៅពេលគាត់ទាំងពីរអ្នកទៅកូរ៉េនិងទៅថៃខ្ញុំជាប់កម្មវិធីបុណ្យសមុទ្រអូនៅកោះកុងបានជាប់កម្មវិធីគ្នាចាចាអញ្ចឹងតែទោះបីយ៉ាងណាក៏ដោយក៏កូនចៅរបស់យើងក៏ងំរឹងមាំហើយនាំសមិទ្ធផលត្រឡប់មកឲ្យយើងវិញចាមិនមែនឲ្យសមិទ្ធផលសម្រាប់តែ Sun Super Model តែគឺនាំឲ្យសមិទ្ធផលនេះសម្រាប់ប្រទេសជាតិរបស់យើងថែមទៀតផងចាចាអរគុណចំពោះសមាជិកទាំង5រូបដែលបាននាំពាននីមួយនីមួយបង្ហាញជូនដល់ទស្សនិកជនតាមរយៈកម្មវិធី CTN Plus 21របស់បងចាចុងក្រោយនេះចាចង់ឲ្យរដ្ឋមានបីផ្ដាំផ្ញើជូនដល់ទស្សនិកជនឬក៏បងប្អូនដែលគាត់ស្រឡាញ់ខាងផ្នែកវិស័យការដាក់ម៉ូតចាសូមជម្រាបអរគុណបងចាបាទចង់ជម្រាបដល់បងប្អូនទាំងអស់ដែលមាននិស័យនិងចំណង់ចំណូលចិត្តតាក់ទងនឹងផ្នែកបង្ហាញម៉ូតបាទចាកុំលាក់ខ្លួនបាទមានកម្មវិធីប្រកួតជាច្រើននៅក្នុងប្រទេសយើងបាទកម្មវិធីណាក៏បានដែរសូមចូលរួមហើយព្យាយាមធ្វើឲ្យអស់ពីចិត្តបាទព្រោះអីឥឡូវយើងមានឱកាសច្រើនបាទនិយាយទៅខុសពីជំនាន់ខ្ញុំបងការខ្ញុំប្រកួត Model Look 2005ចាការងារដែលតាក់ទងជាមួយនឹងផ្នែកបង្ហាញម៉ូតយើងមានតិចខ្លាំងមែនតើចាដូចថាមួយខែមានម្ដងពីរខែមានម្ដងដល់ឥឡូវមានការងារច្រើនភ្ញៀវឬក៏អតិជនផ្សេងៗក៏ធ្វើកម្មវិធីសម្ពោធកម្មអីក៏ត្រូវនិយាយរួមសឹងគ្រប់កម្មវិធីឥឡូវសម្បិតអាការក៏មានដើមម៉ូតបាទបាទអញ្ចឹងបញ្ចេញនៅអ្វីដែលខ្លួនឯងមានបញ្ចេញនៅអ្វីដែលជានិស័យរបស់ខ្លួនឯងចាបើសិនជាបងប្អូនអាចមានឱកាសចេញទៅប្រកួតនៅក្រៅប្រទេសសូមឲ្យព្យាយាមព្រោះជាកិត្តិយសធំធេងសម្រាប់ប្រជាជនខ្មែរយើងចាបាទហើយសម្រាប់ Sun Super Model ចាបានទទួលការឧបត្ថម្ភពី Hongsa Entertainment Cambodia ក៏យើងនៅមានplan សម្រាប់បញ្ជូនតារាបង្ហាញម៉ូដជាច្រើនរូបទៀតនៅក្នុងឆ្នាំ2015នេះហើយក្រុមការងារយើងទាំងអស់គ្នាឥឡូវសន្ទុបបងពីមុនមានតែប្រមាណអ្នកឯងឥឡូវចាឡើងសមាជិកឡើងប្រមាណឯងបើតារាបង្ហាញម៉ូដខ្ទង់200ហើយបាទប៉ុន្តែសម្រាប់ក្រុមការងារដែលរៀបចំតារាបង្ហាញម៉ូដទៅប្រកួតពីមុនមានតែមេម៉ាណែឥឡូវពួកគាត់ទៅជារៀមច្បងរបស់គាត់ជាបទពិសោធន៍បាទចែកចាយ experience របស់គាត់ឲ្យបងប្អូនចំណងក្រោយធ្វើម៉េចឲ្យរឹងមាំទាំងអស់គ្នាចាបាទព្យាយាមឲ្យកើការប្រកួតមានច្រើនឥឡូវហ្នឹងខាង organizer នៅឥណ្ឌូនេស៊ីក៏តាក់ទងដែរបាទកម្មវិធី Mr. Ambassador Universal ចាបាទគេ plan ធ្វើនៅក្នុងខែ9ចាបាទធ្វើខាងក្រុមការងារយើងខ្ញុំក៏កំពុងគិតថាតើយើងនឹង select បេក្ខភាពប្រមាណរូបដើម្បីបញ្ជូនទៅឲ្យគេ select ហើយនឹងកម្មវិធី Super Model International 2015ចាដែលនឹងធ្វើខែ5នេះនៅប្រទេសហ្វីលីពីនចាបាទក៏យើងកំពុងតែត្រៀមរៀបចំដូចគ្នាហើយនឹងកម្មវិធី Miss World Peace 2015នៅចិនក្នុងខែ5ដូចគ្នាចាបាទហើយនឹងកម្មវិធីផ្សេងៗដែលបងប្អូនទាំងអស់គ្នាបានទៅចូលរួមគឺដល់ version ថ្មីដែលយើងត្រូវបញ្ជូនបេក្ខភាពថ្មីទៅបាទបន្តទៀតចាចាអរគុណចាហើយបងក៏រងចាំមើលនៅសមិទ្ធផលក្រុមបង្ហាញម៉ូតរបស់យើង Sun Super Model នឹងត្រឡប់មកវិញនៅពីនគ្រប់គ្រប់គ្នាបាទបងចាអរគុណច្រើនចាជូនពរអ្នកទាំងអស់គ្នាជោគជ័យចាអរគុណចាលោកលោកស្រីអ្នកនាងកញ្ញាដែលបានតាមដានទស្សនានៅក្នុងកម្មវិធី CTN 21របស់នាងខ្ញុំពេលវេលានៅក្នុងពេលនេះក៏បានដល់ទីបញ្ចប់ហើយចានៅក្នុងថ្ងៃនេះចាវត្តមានចាសិល្បៈក៏សិល្បៈការនីរបស់យើងសិតសឹងតែអ្នកមានជំនាញជំនាញមកបង្ហាញខ្លួននៅក្នុងកម្មវិធី CTN 21ដោយកាវគ្គទី1និងវគ្គទី2គឺការបង្ហាញនៅស្នាដៃការច្នៃប្រឌិតនៅតាក់ទងទៅនឹងម៉ូដសម្លៀកបំពាក់ឬក៏ fashion អ្វីមួយមួយរបស់ស្នាដៃលោករៀមហើយបន្តមកទៀតក៏យើងបង្ហាញនៅសមិទ្ធផលនិងភាពជោគជ័យក្នុងនាមយើងជាសមាជិកក្រុមបង្ហាញម៉ូដ Sun Super Model តំណាងឲ្យតារាបង្ហាញម៉ូដនៅក្នុងប្រទេសកម្ពុជាសង្ឃឹមថាបងប្អូនទាំងអស់គ្នាអ្នកដែលមានសមត្ថភាពឬក៏អ្នកដែលស្រឡាញ់នៅជំនាញណាមួយចាសសូមអញ្ជើញចាសបង្ហាញនៅសមត្ថភាពរបស់ខ្លួនឯងឬក៏អាចតាក់ទងមកខាងផ្នែកក្រុម Sun Super Model ច
ចាព្រោះថាឱកាសនៅក្នុងការដើរម៉ូដឬក៏តាក់ទងទៅនឹងវិស័យសិល្បៈនៅក្នុងប្រទេសកម្ពុជារបស់យើងគឺកំពុងតែមានការជឿនលឿនហើយនឹងអាចអភិវឌ្ឍតាមនៅរាល់សមត្ថភាពរបស់បងប្អូនទាំងអស់គ្នាខ្លាយទៅជាភាពជោគជ័យមួយចាព្រោះថាប្រទេសរបស់យើងកំពុងតែត្រូវការអ្នកដែលមានសមត្ថភាពចាសូមកុំភ្លេចរង់ចាំតាមដានទស្សនាកម្មវិធីស៊ីតាន21របស់យើងខ្ញុំនៅសប្តាហ៍ក្រោយម្ដងទៀតរៀងរាល់រាត្រីថ្ងៃព្រហស្បតិ៍វេលាម៉ោង 9:30 នាទីរហូតដល់ម៉ោង 10:30 នាទីអរគុណដល់ហាងអមរចនាម៉ូដែលបានផ្តល់ជាសម្ភារបំពាក់លោកអ្នកអាចតាក់ទងទូរស័ព្ទលេខ012 246 23 012 363 63នៅជាប់ភោជនីយដ្ឋានស្លឹកចាក់អរគុណដល់បងសុកជាដែលបានផាត់មុខនិងធ្វើសក់ជូនពរឲ្យលោកអ្នកសុបិនល្អនៅក្នុងរាត្រីនេះសប្តាហ៍ក្រោយជួបគ្នាម្ដងទៀតតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមគោរពលា